្វាគមន៍ម្ដងទៀតមកកាន់កម្មវិធី Loy9เตียงคลีดคลีดเตียงชื่อจับรูกูนมันสดับดอมบูมโลกเป็นปีกูนบ้านเธอโคกุมหงดอลทุ่มเมียนปีแต่รูกโลกนี้มันได้ดับตรงกูนไทยตัวยังนาก็โลกในตายโปรนี้ตัวอย่างนาก็โลกในตายอัมภัยมีตากังรนาดอลกุญชีวาเตียงโรสเรย์ทุกคนเธอคงดั้งลงและกลุ่มเรื่องไว้ไว้ก็โลกมีตาดอลกุญมันกินเหนื่อยหดเอาแต่โกนคลายเรียนบ้านคงคู่เมตตากรุณาดอลโกนชีวาเตียงโปรดเทดูโกนเธอคงดะโลกยังนาก็โลกในอาภัยเมตตากรุณาดอลโกนมวยนี้ดอลโกนจันดาโปรดเทเอาแต่โกนคลายเรียนบ้านคงคู่หนึ่งเกตากังรนาดอลกุญชีวาเตียงโปรสเรย์ตัวกุญเธอคงดะโลกอย่างนาก็โลกเนื้ออับเพยมาติดชั่วมองสบายมองมาสบายอ่ะสบายឃើញថាសមាជិកក្រុមបងមានតែ4នាក់ហ្នឹងហើយបងសមាជិកក្រុមយើងទាំងអស់សរុបទៅ6នាក់ប៉ុន្តែពួកគាត់ចូលរវល់រៀនក៏អត់បានមក2នាក់ក្រុមហ្នឹងបង្កើតឡើងមកយូរនៅបងតើតែមួយឆ្នាំអូតែមួយឆ្នាំហើយយ៉ាដូដូចយើងស្ដាប់បទមិញបទទឹកចិត្តសំដោះហ៎មានអារម្មណ៍ថាបទហ្នឹងពិតជាមានអត្ថន័យមែនតើតើមានអ្វីដែលជំរុញធ្វើឲ្យបងសេបទហ្នឹងឡើងមកពីដំបូងដោយសារតែវាគឺជារឿងប្រវត្តិរបស់ពួកយើងពិតហើយពួកយើងធ្វើខុសយ៉ាងណាក៏ប៉ាម៉ាក់យើងគាត់អត់ដែរដាក់ទោសយើងខ្លាំងពេកគាត់តែតែលើកលែងឲ្យពួកយើងចាចង់សួរទៅបងដាវីតវិញថាបទទឹកចិត្តសណ្ដោះហ្នឹងចង់មានន័យអប់រំយុវជនមិនខ្លះបងអឺបទហ្នឹងគេសេចង់ឲ្យយុវជនយើងហ្នឹងគ្រប់គួរតែស្ដាប់ដំបូងមានឪពុកម្ដាយបើគាត់ហាមអីយើងគួរតែស្ដាប់តាមគាត់ស្ដាប់តាមគាត់កុំចចេះរឿងរុះអញ្ចឹងកាលណាយើងរឹងរូសនឹងមានផលអ្វីកើតឡើងថ្ងៃក្រោយយើងស្ដាយក្រោយមិនខានទេសប្បាយថាជាទុកបងបងគិតថាពេលដែលសេបតនឹងឡើងមកតើឪពុកម្ដាយនឹងអាចអធិស្ឋានឲ្យទេប្រកាសជាអធិស្ឋានព្រោះឯកូនទោះបីកូនខុសយ៉ាងណាក៏គាត់នៅតែអធិស្ឋានដល់កូនដែរគាត់មិនដែរយកទោសបីដល់កូនគាត់ទេព្រោះគាត់ស្រឡាញ់កូនគាត់មានដែរបតនឹងគាត់ស្ដាប់ទេគាត់ស្ដាប់ស្ដាប់បងវានិយាយទៅខ្ញុំចាប់ដើមសេមកខ្ញុំចាក់ឲ្យគាត់ស្ដាប់តែម្ដងអញ្ចឹងពេលនោះមើលទឹកមុខគាត់មានទឹកភ្នែកអលីញលោកនិយាយទៅពួកខ្ញុំអ្នកទឹកភ្នែកបងគាត់ពួកខ្ញុំស្ដាយក្រោយស្ដាយក្រោយបាទពេលដែលយើងមានចំនួនជាមួយណាគេអញ្ចឹងឃើញថាការសុំទោសគឺជាវិធីសាស្ត្រដោះស្រាយចំនួនដ៏ល្អមកហើយអញ្ចឹងតើបទចម្រៀងជាប្រភេទអីដែរដែលបងតែងតែសរសេរឡើងអប់រំអប់រំហ៎ស្នេហាក៏មានដែរប៉ុន្តែយើងអត់សូវផ្ដោតតែយើងផ្ដោតលើអប់រំភាគច្រើនបាទចង់សួរបងថាហេតុអីបានជាបងសរសេរជាបទអប់រំអញ្ចឹងបងចង់អប់រំដល់យុវជនយើងថាព្រោះឯងមានរឿងច្រើនយើងធ្វើខុសអញ្ចឹងយើងចង់អប់រំគេខុសដែរបងគេដឹងថាគេខុសត្រូវកែខ្លួនទៅបាទការបានច្បတ်ចម្រៀងមួយចឹងក៏ត្រូវការសហការគ្នាអញ្ចឹងពេលសហការគ្នាដែរធ្លាប់មានបញ្ហាអីកើតឡើងហ៎បងជារឿងធម្មតានៅក្នុងក្រុមមួយតែតែមានការប៉ះទង្គិចគ្នាតិចតួចបាទតែសំខាន់គឺយើងទាំងអស់គ្នាត្រូវយោគយល់វិភាគគីម្ខាងទៀតបើមិនជាគាត់ថាគំនិតគាត់ថាច្បាស់ត្រូវហើយអញ្ចឹងហើយយើងត្រូវយកគំនិតក្រុមទាំងអស់ថាគួរយកតាមគាត់អត់យើងសម្របតាមគាត់បាទបងគិតថាបងមានកម្រងអីថ្ងៃអនាគតដើម្បីក្រុមបងកាន់តែប្រសើរជាងនឹងទៀតបងយើងនឹងកើតជាលក្ខណៈអង្គការតូចមួយដើម្បីប្រមូលថាហក់អ្នកណាដែលចូលចិត្តភ្លេងអាចចូលមកហាត់លេងជាមួយពួកយើងក៏បានឬក៏យើងបង្កើតជាថ្នាក់បង្រៀន
សម្រាប់អ្នកដែលមិនទាន់ចេះអញ្ចឹងគេចង់ចូលចិត្តភ្លេងគេចង់ចេះអញ្ចឹងគេអាចមកចូលរួមរៀនលេងជាមួយពួកយើងបានចាទស្សនិកជនអ្នកនរគ្នាដើម្បីជាការគ្រប់គ្រងដល់និងជាការគ្រប់គ្រងនិងលើកទឹកចិត្តដល់ពួកគាត់ទាំងអស់គ្នាសូមសម្លេងស្វាគមន៍ដល់ពួកគាត់មួយចាហើយទស្សនិកជនទាំងអស់គ្នាកុំតាន់អាចទៅណាព្រោះយើងនៅមានវគ្គពិសេសជាងនឹងទៀតយ៉ារ៉ូអើយបាទមានចាំពីដើមកម្មវិធីហ៎អីគេអើខ្ញុំប្រាប់យ៉ារ៉ូអំពីអតីតអ្នកប្រយុទ្ធតាមផ្លូវអូអូអ្នកប្រយុទ្ធតាមផ្លូវដូចក្នុងហ្គេមហ្នឹងមែនមែនទេមិនវិញអីចឹងគាត់ហ្នឹងគឺជាបងប្រុសទេបលីវីណាគាត់អាយុ25ឆ្នាំឃើញថាពីមុនគាត់ធ្លាប់នៅក្នុងក្រុមបងធំអស់រយៈពេល2ឆ្នាំគាត់ដើរបកករឿងដូចជាវាយតប់គ្នាជាងតាមផ្លូវបាទប៉ុន្តែនៅថ្ងៃមួយមានរឿងមួយកើតឡើងដែលធ្វើឲ្យជីវិតរបស់គាត់ផ្លាស់ប្ដូរអញ្ចឹងរួចគេអើបើចង់ដឹងយើងទៅទស្សនាទាំងអស់គ្នាពីដើមខ្ញុំរៀននៅវិទ្យាល័យវត្តកោះហើយការខ្ញុំរៀននៅអនុវិទ្យាល័យតាមពិតខ្ញុំជាសិស្សម្នាក់ដែលរៀនបានពិន្ទុល្អដែរក៏ប៉ុន្តែពេលដែលខ្ញុំចូលដល់ថ្នាក់មហាវិទ្យាល័យខ្ញុំក៏បានចាប់ផ្ដើមបែកគំនិតដល់ពេលចូលទៅដល់ខ្ញុំក៏មានមិត្តភ័ក្ដិគូកនទៅច្រើនទោះពួកខ្ញុំចាប់ផ្ដើមបែកគំនិតទៅធ្វើអីផ្សេងឧទាហរណ៍ដូចជានិយាយស្មោះទៅគឺតាមញ៉ែស្រីហើយចាប់ផ្ដើមសេពគ្រឿងស្រវឹងដូចជាបៀឬក៏ស្រាអីទាំងអស់ហ្នឹងហើយដល់ពេលហ្នឹងហើយក៏ពួកខ្ញុំចាប់ផ្ដើមរត់តែស៊ីជម្រៅរហូតដល់វាយគ្នាហើយដែលមានមិត្តភ័ក្ដិខ្ញុំខ្លះក៏រហូតទៅដល់សេពគ្រឿងញៀនផងដែរពេលហ្នឹងគឺម៉ោង 2:10 យប់ពួកខ្ញុំកំពុងតែបើកឡានមួយហើយឡានហ្នឹងខ្ញុំជាអ្នកបើកដែលមានមិត្តភ័ក្ដិខ្ញុំនៅខាងក្រោយ 3-4 នាក់ហើយ 3-4 នាក់ហ្នឹងគាត់មិនពងគុយលេងទេគាត់កំពុងតែធៀមខ្លួនហើយសម្រាប់វាយគ្នាការវាយគ្នាមួយដែលពួកខ្ញុំមានចំនួននៅកន្លែងផឹកស៊ីមួយកន្លែងពេលដែលខ្ញុំបត់ឡានទៅដល់កន្លែងកើតហេតុខ្ញុំបានឃើញមនុស្សប្រុស2នាក់គាត់បានដើរចេញមកហើយគាត់បានសម្ដៅឡានរបស់ខ្ញុំដែលពេលហ្នឹងគាត់ដើរពីខាងឆ្វេងទៅខាងស្ដាំដើរបានមួយស្ទុះខ្ញុំក៏លឺសលេងខូងខ្ញុំស្ទាបជើងខ្ញុំខាងស្ដាំទៀបហើយខ្ញុំឃើញដៃខ្ញុំសិតទៅឈាមអញ្ចឹងខ្ញុំដឹងថាខ្ញុំត្រូវគេបាញ់ហើយពីមុនពេលដែលខ្ញុំនៅដើរលេងហ្នឹងពេលខ្លះមានអារម្មណ៍ថាជីវិតអត់សូវខ្វល់ខ្វាយមែនទេក៏ប៉ុន្តែពេលដែលខ្ញុំមានរបួសនៅផ្ទះរយៈពេលមួយខែពេញហ្នឹងខ្ញុំបានឃើញសកម្មភាពខ្លះដែលខ្ញុំមានអារម្មណ៍ឈឺសាមែនទែនសកម្មភាពដូចជាឪពុកម្ដាយរបស់ខ្ញុំក៏ភ្ញាក់ពីព្រលឹមម៉ោង3ម៉ោង4ព្រឹកដើម្បីស្វាស្វែងរកលុយដើម្បីចិញ្ចឹមខ្ញុំឲ្យមានជីវិតប៉ុន្តែផ្ទុយទៅវិញខ្ញុំបាយយកពេលវេលាទាំងអស់នោះទៅដើរលេងអត់ប្រយោជន៍ហើយធ្វើនៅរឿងខ្លះដែលឲ្យឪពុកម្ដាយរបស់ខ្ញុំគាត់មានអារម្មណ៍ប្របាក់ហើយគាត់ស្រក់ទឹកភ្នែកទៀតជាពិសេសម្ដាយខ្ញុំបើប្រៀបធៀបចំពោះបច្ចុប្បន្នខ្ញុំជឿថាឪពុកម្ដាយរបស់ខ្ញុំក៏មានមោទនភាពចំពោះខ្ញុំដោយសារថ្ងៃនេះខ្ញុំអាចកែខ្លួនមកជាយុវជនម្នាក់ដែលមានអនាគតហើយទៅបច្ចុប្បន្នពេលវេលារបស់ខ្ញុំគឺខ្ញុំប្រើប្រាស់មានប្រយោជន៍យប់ឡើងចឹងខ្ញុំអត់សូវចំណាយពេលទៅលើការដើរលេងផឹកស៊ីឬក៏បង្កជាបញ្ហាអីទេផ្ទុយទៅវិញខ្ញុំចំណាយពេលទាំងអស់នោះដើម្បីអានសៀវភៅក៏ដូចជារៀបចំឯកសារសម្រាប់ធ្វើការនៅថ្ងៃស្អែកបន្តទៀតខ្ញុំតែងតែប្រាប់ខ្លួនឯងថាបើសិនជាខ្ញុំអាចផឹកស៊ីអាចដើរលេងអាចវាយគ្នាដូចក្មេងទំនើងបានខ្ញុំក៏អាចរៀនដោយសិស្សបកកែបានបច្ចុប្បន្ននេះខ្ញុំបានបើកក្រុមហ៊ុនមួយដែលផ្ដោតលើការផ្ដល់សេវាកម្មសិក្សាជួយដល់និស្សិតនិងសិស្សផ្សេងផ្សេងដែលសេវាកម្មរបស់ខ្ញុំមានដូចជាវិទ្យាបង្រៀនភាសាអង់គ្លេសភាសាអង់គ្លេសនេះខ្ញុំផ្ដោតតែលើការប្រឡងតេស IELTS របស់ភាសាអង់គ្លេសនិងតេស TOEFL ហើយបន្ថែមពីនេះទៀតខ្ញុំមានវគ្គបណ្ដុះបណ្ដាលជាច្រើនដែលវគ្គបណ្ដុះបណ្ដាលទាំងអស់នោះអាចជួយឲ្យនិស្សិតក៏ក្លាយជានិស្សិតឆ្នើមបានមកយាយយ៉ារ៉ូនៅខ្លាចគាត់ទៀតអត់អូខ្ញុំលែងខ្លាចទេព្រោះថាឥឡូវគាត់កែប្រែខ្លួនហើយមែនទេហើយខ្ញុំចាប់អារម្មណ៍ជាងគេគឺក្រោយពេលដែលគាត់ត្រូវរបួសគាត់ចាប់ដើមគិតឡើងវិញនៅជីវិតរបស់គាត់ព្រោះថា
គាត់ឃើញឪពុកម្ដាយរបស់គាត់ខិតខំហៅលុយដើម្បីចិញ្ចឹមគាត់ក៏ដូចជាផ្គត់ផ្គង់ដល់គាត់ដល់ការរៀនសូត្ររបស់គាត់ណាដល់ពេលគាត់ធ្វើចឹងទៅគាត់មានអារម្មណ៍ថាដូចជាខុសឆ្គងចំពោះឪពុកម្ដាយគាត់បាទបន្ទាប់មកបានធ្វើឲ្យគាត់កែប្រែជីវិតមិនថាចឹងកាត់វិញចាបាទទស្សនិកជននេះគ្រាន់តែជាផ្នែកមួយនៃរឿងរ៉ាវជីវិតរបស់គាត់ទេហើយខ្ញុំជឿថានៅមានផ្នែកជាច្រើនទៀតដែលគួរចាប់អារម្មណ៍បាទហើយគាត់បើចង់ដឹងព័ត៌មានបន្ថែមដែលតាក់ទងពីជីវិតរបស់គាត់ complex ស្ដាប់109តាមវិទ្យុនៅថ្ងៃស្អែកវេលាម៉ោង12រហូតដល់ម៉ោង1រសៀលតាមរយៈវិទ្យុ FM 103 MHz ចាហើយប្រសិនបើទស្សនិកជនទាំងអស់គ្នាមានជាសំណួរឬក៏មតិយោបល់អ្វីផ្សេងៗអាចទូរស័ព្ទចូលរួមបានបាទអញ្ចឹង complex ស្ដាប់109តាមវិទ្យុទាំងអស់គ្នាសូមស្វាគមន៍មកកាន់វគ្គកណ្ដឹងព័ត៌មានជាមួយនឹងនាងខ្ញុំ Catherine ចាតាមរយៈសារព័ត៌មានផ្សេងៗនៅពេលថ្មីៗនេះបានឲ្យឃើញថាក្នុងរយៈពេល 3-4 ឆ្នាំក្រោយនេះការប្រើប្រាស់គ្រឿងស្រវឹងរបស់យុវជនកម្ពុជាបានកើនឡើងជាគំហុកដោយសារតែទស្សនិកជនរបស់យើងនៅក្នុងស្ទូឌីយោភាគច្រើនគឺជាយុវវ័យដូច្នេះនឹងខ្ញុំចង់សួរទៅទស្សនិកជនទាំងអស់ថាតើនរណាគេដែលនៅស្ទូឌីយោផ្ទាល់នេះអត់ដែរប្រើប្រាស់គ្រឿងស្រវឹងសោះសូមលើកដៃឡើងមើលអត់ដែរប្រើប្រាស់សោះសូមលើកដៃមកចឹងមានន័យថាភាគច្រើនគឺធ្លាប់ប្រើប្រាស់មែនទេចាចឹងនឹងខ្ញុំចង់សួរទៅបងខាងនេះវិញចង់សួរទៅថាហេតុអីបានជាអត់ប្រើប្រាស់គ្រឿងស្រវឹងចឹងព្រោះខ្ញុំនៅក្មេងពេកនៅក្មេងពេកចឹងពេលដែលទៅជប់លៀងជាមួយមិត្តភក្តិយល់ថាពេលដែលអត់ផឹកចឹងអាចមិត្តភក្តិអត់អាចចោះសំឡងជាមួយមិត្តភក្តិអីចឹងហ៎អត់ទេបងព្រោះខ្ញុំមកសើចចូលចិត្តគ្រឿងស្រវឹងផងព្រោះតែខ្ញុំមកចូលចិត្តហ្មងនិយាយរួមចឹងមិត្តភក្តិមានថាអីឲ្យហ៎ថាឲ្យតែបងថាមកយើថាអានេះញីអត់ចេះផឹកគ្រឿងស្រវឹងចាយើងឃើញថាទស្សនិកជនយើងភាគច្រើនគឺធ្លាប់ប្រើប្រាស់គ្រឿងស្រវឹងដោយយោងតាមការស្រាវជ្រាវរបស់មជ្ឈមណ្ឌលប្រជាពលរដ្ឋដើម្បីអភិវឌ្ឍនិងប្រជាធិបតេយ្យបានឃើញថាក្នុងចំណោមយុវជនដែលមកពីខេត្តចំនួន7ចំនួន1400នាក់គឺមាន 58% គឺគាត់ប្រើប្រាស់គ្រឿងស្រវឹងជាប្រចាំអញ្ចឹងចង់សួរទៅអ្នកខាងក្រោយវិញចាអញ្ចឹងចង់សួរទៅបងខាងក្រោយនេះវិញថាធ្លាប់ប្រើគ្រឿងស្រវឹងមែនទេបងធ្លាប់ហេតុអីបានជាប្រើអញ្ចឹងផឹកទៅសុបាយហូបអានមិត្តភ័ក្ដិបានច្រើនហេតុអីបានជាយល់ថាប្រើប្រាស់គ្រឿងស្រវឹងហូបអានមិត្តភ័ក្ដិច្រើនអញ្ចឹងពួកឯងកាលជាកូនប្រុសតើមានការផឹកបន្តិចបន្តួចបានមានមិត្តភ័ក្ដិបានច្រើនអត់ដែរចេះផឹកគេត្រូវទេចាបងយល់ថាមិនដែរយល់ថាអ្នកដែលអត់ចេះផឹកនឹងអន់មែនទេអត់ទេបងមិនមែនថាអត់ចេះផឹកអន់ទេទូអត់មានផឹកទូអត់មានប្រយ៉ាផឹកអត់មានគ្រឿងសំងផឹកក៏យើងអាចសบายបានដែរអញ្ចឹងគាត់ថាតតផឹកទៅបានមានមិត្តភក្តិច្រើនយល់ថាមិនដែរមិនមែនចេះចំណុចវិជ្ជមានទេបងមិនមែនថាតអ្នកផឹកស្រាអាចមកហៅអាចមិត្តភក្តិបានណាឥឡូវចង់សួរអ្នកក្រោយវិញឃើញថាវងសើចយល់ថាមិនដែរយល់ថាអាហ្នឹងក៏វាម្យ៉ាងដែរសម្រាប់មនុស្សតែថាយើងផឹកស៊ីហ្នឹងយើងរកអានគ្នាជាលក្ខណៈមិត្តភក្តិហ្មងហើយមិនអាចបញ្ជាក់បានឲ្យចប់មកហើយថាមិត្តភ័ក្ដិរៀនហ្នឹងគឺយើងរកអានគេនៅតែក្នុងថ្នាក់រៀននេះហើយបើមិត្តភ័ក្ដិផឹកគឺរកអានគ្នាលក្ខណៈដើរលេងចង់សួរមួយទៀតយល់មិនដែរពេលគេនិយាយអញ្ចឹងយល់ថាគេនិយាយថាតតែផឹកបានសុបាយយើងអាចប្រើឲ្យផ្សេងជាការសុបាយបានបងដូចជាការយកមកយកការសិក្សាមកសុបាយជំនួសភាសាបងក៏បានដែរបងបើសិនបើបងធ្វើដំណើរតាមផ្លូវបើសិនបងដឹងថាមានអ្នកស្រវងធ្វើដំណើរលើផ្លូវជាមួយបងអញ្ចឹងបងយល់យ៉ាងណាដែរខ្ញុំយល់ថាបើគេស្រវងដូចជាត្រេតពេកយើងគិតថាបន្តឲ្យគាត់ធ្វើដំណើរទៅទៀតបណ្ដាលមានគ្រោះថ្នាក់អញ្ចឹងយើងគិតថាយើងខាត់គាត់ឈប់សិនឬមួយយើងសួរព័ត៌មានគាត់ថាតើគាត់នៅម្ដុំណាឬមួយយើងអាចឆែកក្នុងទូរស័ព្ទរបស់គាត់ខលទៅអ្នកតែគាត់ព្រោះភាគច្រើនសម័យឥឡូវគឺមានទូរស័ព្ទប្រើដូចគ្នាចាទស្សនិកជនឃើញថាកំណត់គាត់ល្អមែនតើអញ្ចឹងចង់សួរទៅបងខាងណាម្ដងបើសិនបើបងធ្វើដំណើរលើផ្លូវជាមួយគ្នាអញ្ចឹងហើយបងឃើញអ្នកស្រវឹងបងមានអារម្មណ៍ខឹងឬក៏មានអារម្មណ៍អីហ៎បានមានអារម្មណ៍ថាខឹងដែរមិនអញ្ចឹងបងបាទពីព្រោះយើងស្រវឹងយើងមិនគួរបើកបរពីព្រោះអាចជួបនៅប្រទេសនឹងគ្រោះថ្នាក់ចរាចរណ៍អញ្ចឹងបើសិនបើបងស្រវឹងវិញតើបងធ្វើដំណើរតាមផ្លូវអត់បានខ្ញុំពេលបាទស្វងខ្ញុំអាចនៅសម្រាប់ផ្ទះមិត្តភ័ក្ដិឬមួយឲ្យមិត្តភ័ក្ដិជូនទៅផ្ទះចាឃើញថាចម្លើយរបស់គាត់ខាងនេះមិញល្អមែនតើព្រោះថាពេលដែលគាត់ឃើញមិត្តភ័ក្ដិឬក៏អ្នកដែលគាត់ស្គាល់ហើយស្វងតាមផ្លូវគាត់
នឹងជួយយកអាសាដល់ពួកគេហើយចម្លើយរបស់គាត់ខាងក្រៅនោះក៏ល្អដែរគឺគាត់និយាយថានៅពេលដែលគាត់រួមដំណើរលើផ្លូវជាមួយអ្នកដែលស្វងគឺគាត់មានអារម្មណ៍មិនសូវពេញចិត្តទេព្រោះអាចផ្ដល់ជាគ្រោះថ្នាក់ដល់ខ្លួនឯងផ្ទាល់ក៏ដូចគ្រោះថ្នាក់ដល់អ្នកដទៃជាក់ស្ដែងតួលេខបានឲ្យឃើញថាគ្រោះថ្នាក់ចរាចរណ៍ភាគច្រើនដែលកើតមានឡើងនៅពេលយប់គឺដោយសារតែប្រើប្រាស់គ្រឿងស្វងហើយយើងបានឃើញថាទស្សនិកជនដែលនៅស្ទូឌីយោផ្ទាល់ភាគច្រើនគឺគាត់ធ្លាប់ប្រើប្រាស់គ្រឿងស្វងហើយជាក់ស្ដែងតាមការសិក្សាមួយដែលធ្វើឡើងដោយក្រសួងអប់រំយុវជននិងកីឡាដែលធ្វើទៅលើយុវជនអាយុ10ទៅ24ឆ្នាំចំនួន 2,400 នាក់បានឲ្យឃើញថាមានយុវតីចំនួន 70% និងយុវជនចំនួន 91% ដែលគាត់ធ្លាប់ប្រើប្រាស់គ្រឿងស្វឹងចា៎ឥឡូវនេះវគ្គកណ្ដឹងព័ត៌មានបានមកដល់ទីបញ្ចប់ហើយប៉ុន្តែយើងនៅមានវគ្គជាច្រើនទៀតអញ្ចឹងសូមចាំទស្សនាទាំងអស់គ្នាក្រោយពីសម្រាកយើងនឹងទៅស្វែងរកអ្នកឈ្នះក្នុងសប្ដាហ៍នេះស្វាគមន៍ម្ដងទៀតមកកាន់កម្មវិធី Loy9 បាទទស្សនិកជនទាំងអស់គ្នាបានដឹងហើយថាកាលពីសប្ដាហ៍មុនរថយន្ត Loy9 របស់យើងបានទៅដល់ខេត្តសៀមរាបចាពិតមែននៃសុភាពបានរំលឹកពីសកម្មភាពនៅទីនោះវិញពិតជាមានភាពសប្បាយរីករាយមែនទែនហើយឥឡូវនេះសម្រាប់ទស្សនិកជនក៏ដូចជាមិត្តមិត្តយុវវ័យដែលមិនទាន់បានតាមដាននៅសកម្មភាពទាំងអស់នោះពេលនេះយើងទៅមើលម្ដងទៀតទាំងអស់គ្នាជាអ្វីដែលលោយជាងគេសម្រាប់យើងនៅក្នុងភូមិសុករបស់យើងហ្នឹងមែនចាបងចាពួកខ្ញុំទាំងអស់គ្នានាំគ្នាសម្អាតបរិស្ថានដោយពួកខ្ញុំទាំងអស់គ្នាគឺជាយុវជនស្ម័គ្រចិត្តនៅក្នុងសហគមន៍ចូលរួមទាំងអស់គ្នាដើម្បីសម្អាតបរិស្ថានដូចជានៅពេលមានបុណ្យឬក៏ពិធីណាមួយនៅតាមវត្តពួកពេលគេបុណ្យហើយពួកខ្ញុំទាំងអស់គ្នានាំគ្នាទៅជួយសម្អាតនៅទីអារាមឬក៏នៅទីសាធារណៈឬក៏នៅសាលារៀនជាដើមចាបងយើងយកអីគេមកចូលរួមនៅក្នុងកម្មវិធីលោយ9ដែរចាបងគឺខ្ញុំបានផ្ញើរូបថតពាក្យថាសាមគ្គីចូលនៅក្នុងកម្មវិធីលោយ9ហ្នឹងបងយើងធ្វើការងារអីក៏ដោយបងទោះបីជាការងារហ្នឹងពិបាកក្តីស្រួលក្តីបើមិនតែយើងចង់ទទួលបានភាពជោគជ័យគឺយើងមិនអាចធ្វើវាឡើងដោយតែខ្លួនយើងម្នាក់ឯងបានទេដោយពួកបងអញ្ចឹងមុននឹងបងបង្កើតកម្មវិធីហ្នឹងគឺបងត្រូវមានការសាមគ្គីគ្នាអញ្ចឹងពាក្យថាសាមគ្គីគឺវាសំខាន់ណាស់សម្រាប់យើងដូច្នេះបានជាខ្ញុំលើកពាក្យហ្នឹងមកបងមេអំបៅពណ៌សដ៏ស្រស់ស្អាតនេះផ្ញើដោយពីសាក់មកពីទីក្រុងភ្នំពេញសត្វអង្ក្រងទាំងនេះកំពុងរុំព័ទ្ធផ្កាមកាក់ហើយរូបនេះផ្ញើដោយឈឿនសុកលេងមកពីខេត្តកោះចេះហើយតុក្កតាយក្សនេះធ្វើដោយក្រដាសនិងថង់ចាស់ចាស់ដែលโซអាលស៊ីម៉ាចង់បង្ហាញពីទិវាបរិស្ថាននិងការកែច្នៃរបស់ប្រើប្រាស់ឡើងវិញនៅខេត្តសៀមរាបហើយទាំងអស់នេះគឺជាអ្វីដែលលោជាងគេពីភូមិស្រុករបស់ពួកគាត់សុភាពគិតទៅរថយន្តលោ9របស់យើងឲ្យតែទៅដល់ខេត្តណាគឺតែងតែប្រោភាពសប្បាយរីករាយដល់មិត្តយុវវ័យរបស់យើងនៅខេត្តនោះហើយបាទហើយក្រុមការងារយើងបានធ្វើការជ្រើសរើសនៅការសម្ដែង3ដល់ល្អបំផុតដើម្បីឲ្យទស្សនិកជនអស់គ្នាធ្វើការបោះឆ្នោតប៉ុន្តែឥឡូវនេះមុននឹងដល់ការស្វែងរកអ្នកដែលឈ្នះយើងទៅមើលវីដេអូនោះឡើងវិញទាំងអស់គ្នានេះដល់ពេលដែលយើងត្រូវរកអ្នកឈ្នះហើយបាទអ្នកដែលមានទេពកោសល្យល្អជាងគេក៏ទទួលបានការគាំទ្រពីសំណាក់ទស្សនិកជនច្រើនជាងគេអឡូសម្បល់ខ្ញុំខកពីកម្មវិធីលោ9ទៅណាឥឡូវនេះខ្ញុំមានដំណឹងមួយចង់ប្រាប់សម្បល់ណាចាឥឡូវសូមចូលរួមសោកស្ដាយដល់ក្រុមដតីទៀតហើយសូមចូលរួមត្រីអស់គឺក្រុមសម្បល់គឺជាអ្នកឈ្នះអូយខ្ញុំមានអារម្មណ៍ថារំខានទេ
ណាអញ្ចឹងសំបងគាត់ថាយកទឹកប្រាក់នោះយកទៅធ្វើអីគេខ្លះដែរទឹកប្រាក់ដែលខ្ញុំទទួលបាននោះខ្ញុំនឹងយកទៅនឹងទៅទិញធុងសំរាមដាក់នៅតាមទីសាធារណៈនិងទីកូនចៅដែលខ្ញុំយកទៅធ្វើអីគេខ្លះដែរខ្ញុំទទួលបាននោះខ្ញុំនឹងយកទៅនឹងទៅទិញធុងសំរាមដាក់នៅតាមទីសាធារណៈនិងទីកូនចៅដែលខ្ញុំយកទៅធ្វើអីគេខ្លះដែរខ្ញុំទទួលបាននោះខ្ញុំនឹងយកទៅចាអរគុណជំរាបលាបាទដំណាក់ស្អែកនេះទស្សនិកជនអរគុណកុំភ្លេចអសោះរថយន្តលុយ9របស់យើងនឹងទៅដល់ខេត្តកំពង់ចាមចាអញ្ចឹងសម្រាប់មុនមុនយុវ័យរបស់យើងដែលរស់នៅក្នុងខេត្តកំពង់ចាមត្រៀមខ្លួនឡើងបង្ហាញពីសមត្ថភាពរបស់លោកអ្នកក៏ដូចជាទេពកោសល្យនៅក្នុងការច្រៀងការរាំការសម្ដែងការថតរូបក៏ដូចជាការតែងកំណាមអញ្ចឹងមានភាពក្លាហានបង្ហាញវាជាមួយយើងទាំងអស់គ្នាហើយអ្នកអាចខ្លាចជាមនុស្សម្នាក់ដែលមានឱកាសក្នុងការចូលរួមការផ្សាយផ្ទាល់លុយ9តាមវិទ្យុនៅថ្ងៃស្អែកនេះវេលាម៉ោង12ថ្ងៃត្រង់ថែមទៀតផងចាសសូមបញ្ជាក់ផងដែរសម្រាប់ក្រុមដែលឈ្នះនឹងទទួលបានការឧបត្ថម្ភដែលមានតម្លៃស្មើនឹង 200,000 រៀលពីកម្មវិធីរបស់យើងសម្រាប់អភិវឌ្ឍសហគមន៍របស់ពួកគេបាទទស្សនិកជនទាំងអស់គ្នាក៏នៅតែបន្តផ្ញើរូបថតរូបភាពវីដេអូកំណាប់បទចម្រៀងមកកាន់កម្មវិធីរបស់យើងដែលបង្ហាញពីសកម្មភាពអ្វីដែលអ្នកគិតថាលោជាងគេហើយចង់ធ្វើវាហើយព័ត៌មានមាននៅលើកញ្ចក់ទូរទស្សន៍អញ្ចឹងរស់រានចូលរួមជាមួយយើងទាំងអស់គ្នាការរាប់ប៉ារីសនជុំគ្នានឹងកាន់តែខិតចូលមកដល់ហើយនិយាយចឹងខាត់វីនតើយើងត្រូវធ្វើម៉េចយើងចាដើម្បីចោះឈ្មោះសូមផ្ញើសារមកកាន់កម្មវិធីរបស់យើងដល់វាផ្កាយលេខ9ឈ្មោះរបស់លោកអ្នកដកឃ្លាខាតឬក្រុងដែលលោកអ្នករស់នៅហើយផ្ញើមកកាន់លេខ0959991019ឬ0979939699ហើយលោកអ្នកក៏អាចចូលទៅកាន់គេហទំព័រ www.loy9.com.kh ដើម្បីចុះឈ្មោះផងដែរកុំភ្លេចចូលរួមទាំងអស់គ្នាមែនណាខាត់វិនតើឥឡូវកម្មវិធី loy9 ដល់ទីបញ្ចប់អីបន្តអត់អីទេព្រោះថាទស្សនិកជនទាំងអស់គ្នាអាចតាមដានស្ដាប់កម្មវិធី loy9 តាមវិទ្យុដែលផ្សាយផ្ទាល់នៅថ្ងៃស្អែកវេលាម៉ោង12ថ្ងៃត្រង់តាមរយៈវិទ្យុ FM 103 MHz បាទហើយយើងមានភ្ញៀវកិត្តិយសគឺបងទេពលេវីណាហើយយើងនឹងចែកលើប្រធានបទនៅពេលឆ្លោះគ្នាតើយើងមិត្តភក្តិមុនអនបើចង់នឹងថាអនអនកុំភ្លេចស្ដាប់លុយ9តាមវិទ្យុទាំងអស់គ្នាចាហើយទស្សនិកជនបើសិនជាមានអ្វីដែលថ្មីប្លែកហើយគួរឲ្យចាប់អារម្មណ៍ដែលតាក់ទងពីខ្លួនអ្នកពីមិត្តភក្តិឬក៏ពីភូមិស្រុករបស់អ្នកអាចទៅអ្នកដំណើរមកកាន់ពួកយើងបានតាមរយៈគេហទំព័រ www.loy9.com.kh បាទមិនត្រឹមតែប៉ុណ្ណោះលោកអ្នកអាចទាញយកវីដេអូផ្សេងផ្សេងពីកម្មវិធី loy9តាមរយៈគេហទំព័ររបស់យើងផងដែរបាទឥឡូវកម្មវិធី loy9ដល់ពេលដែលយើងត្រូវនិយាយថាជំរាបលាហើយចាប៉ុន្តែកម្មវិធី loy9នឹងសន្យាថានឹងនាំយកមកនូវអ្វីដែលថ្មីប្លែកពិសេសនឹងលោជូនដល់ទស្សនិកជនទាំងអស់គ្នាបន្តទៀតអរគុណច្រើនចំពោះការតាមដានទស្សនាជួបគ្នានៅសប្តាហ៍ក្រោយតាមពេលវេលានឹងមកដដែលរីត្រីសួស្តី